សិស្សថ្ងៃនេះអ្នកគនាជួបជាមួយខ្ញុំម្ដងទៀតនៅក្នុងជំពូកទី4នៃសៀវភៅ Khailer Han Yu ភាមួយជំពូកទី4ទីស៊ូតានយួនមានចំណងជើងថាស៊ុយសៀវសង្ខហ្វាយងបូបៃថាកាលូនៅឬក៏ជីវភាពនៅក្នុងសាលារៀនដែលមានមេរៀនទី10ទី10ខមានចំណងជើងថាចុងវិនខមេរៀនភាសាចិនឬក៏មុខវិជ្ជាចិន khai leo jeung galek ma meur klia ti muoy nei me rean ti 10 ba jeung tae mdang klia ti muoy ke jeung aan tha Xingqi yi ni you zhongwen ke ma Xingqi yi ni you zhongwen ke ma bo pla tha ta tngai chan neak mien mok wichia phisa chan ru te klia ti pi Xingqi yi wo you zhongwen ke Xingqi yi wo you zhongwen ke Ngai Chan, khnhom mien mok vichea phisa chen. Piek ti 3. Xing qi yi, wo meiyo fa wen ke. Xing qi yi, wo meiyo fa wen ke. Ngai Chan, khnhom ot mien mok vichea phisa parang te. Okay, lae yeung klaik me me piek thmey nei me rian ti 10 baw yeung taem dang, piek ti 1 ke yeung an tha Xing qi sabada, piek ti 2 Chong wen phisa chen, piek ti 3 English pizza angle ពាក like ្យទី4 Fawn pizza barang ពាក្យទី5 T U กីឡាពាក្យទី6 Meridian ពាក្យទី7 Mayo អត់មាននៅក្នុងមេរៀនទី10នេះមានពាក្យថ្មីចំនួន7សង្ឃឹមថាអ្នកនរទាំងនេះអាចចាប់បានចំណុចទី2ក៏យើងរៀនអំពីការអានហើយនិងការគូកងពាក្យទី1ក៏យើងហានថាจงวนបកប្រែថា pizza จันทร์គូកងទៅនឹងពាក្យ pizza angle ថា ថ្ងៃនេះពាទីទី3ថ្ងៃពុទ្ធឧបករណ៍ទៅនឹងពាក្យភាសាអង់គ្លេសថា Wednesday ពាទីទី3 Fawn ភាសាបារាំងឧបករណ៍ទៅនឹងពាក្យភាសាអង់គ្លេសថា French ពាទីទី4ធិយុ Mobile ថាកៃឡាឧបករណ៍ទៅនឹងពាក្យភាសាអង់គ្លេសថា PE ជាអក្សរកាត់ពាទីទី5សិងទី4ថ្ងៃពុទ្ធឧបករណ៍ទៅនឹងពាក្យភាសាអង់គ្លេសថា Thursday ព hey, ីទី6សិងចិ6ថ្ងៃសៅគូពងតំណពាក្យភាសាអង់គ្លេសថា Saturday ពីទី7 in one បបាថាភាសាអង់គ្លេសគូពងតំណពាក្យភាសាអង់គ្លេសថា English ពីទី8 Mayo បបាថាអត់មានគូពងតំណពាក្យភាសាអង់គ្លេសថា not have ព ha, ីទី9សិងជីបបាថាសព្ទៈគូពងតំណពាក្យភាសាអង់គ្លេសថា week ជាមេរៀនតោកគឺយើងមករៀនអំពីការសរសេរអក្សរវិញម្ដងអូខេនៅក្នុងមេរៀនទី10នេះគឺខ្ញុំនឹងលើកយក4អក្សរដើម្បីបង្ហាញអ្នកទាំងអស់គ្នាអក្សរទី1គឺអក្សរវិនអក្សរទី2គឺអក្សរស៊ីងអក្សរទី3គឺអក្សរខអក្សរទី4គឺអក្សរផាតោះឥឡូវកុំឲ្យខាតពេលយើងចូលមកមើលកំណុះនៃការសរសេរអក្សរជាក់ស្ដែងរបស់យើងតែម្ដង អូខេចា៎អ្នកនរខ្ញុំបានចំណាយពេលដើម្បីតម្លាយតាមដាននៅវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូភាគកក្រោយបន្តទៀត